ជម្រាបសួរបងប្អូនអ្នកនាងស្វាគមន៍មកកាន់ឆាណែលយូធូបរបស់ខ្ញុំថ្ងៃនេះគឺយើងមកញ៉ាំបន្លែក្រៀមមកទាំងអស់គ្នាដែរកណ្ដឹងគឺយើងមានដល់ទៅមកថាធំនេះហើយបន្លែក្រៀមរបស់យើងកណ្ដឹងគឺទំនងមែនទែនអ្នកនាងឲ្យមានច្រើនមុខទៀតមានទាំងពីការ៉ុតចេកខ្នុរហើយនិងដំឡូងទាំងអ្នកនាងនិយាយទៅយើងសាក់ញ៉ាំវាចង់ដឹងថាវារសជាតិស្រួយប៉ុណ្ណាអ្នកនាងអូនេះអ្នកនាងនេះការ៉ុតណាចា Lăng xùi nào rồi. Ngành nào cái này. Sự nó hơn. อันนี้ยังยำเลยคือเจ็ดจมูกนั่งขนาวต่อคือ Mm-hmm.
រីរាល់ទាំងអស់គ្នាអរគុណច្រើនបាយបាយ